សម្ដេចវិជ័យសេនាធិបតីបាញ់បានបង្ហាញពីការហោះចិត្តចម្ពោះសិក្ដីសម្រេចរបស់សភាអឺរ៉ុបចោតប្រក័ណ្ឌលើរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធទៅនឹងការបង្ក្រាបជាបន្តបន្ទាប់លើក្រមនយោបាយប្រជាឆាំងសម្ដេចវិជ័យសេនាធិបតីអពានយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានបង្ហាញការហោះចិត្ត ចម្ពោះសេចក្តីសម្រេចរបស់សភីអឺរ៉ុបស្ដីពីការបង្ក្រាបជាបន្តបន្ទាប់ទៅលើក្រុមអ្នកនយោបាយប្រឆាំងនៅកម្ពុជាដែលបានអនុម័តនៅថ្ងៃទី5ខែឧសភាឆ្នាំ2022 2022ស្លះ2658 RSP សម្ដេចវិជ័យសេនាតិបាញ់បានចាត់តុកថាការស្រាវជ្រាវនេះគឺជាភៀបអយុត្តិធម៌ខ្លាំងណាស់សម្រាប់ប្រទេសកម្ពុជាគណៈរដ្ឋាភិបាលកម្ពុជាបានអនុវត្តយ៉ាងពេញលេញនៅលទ្ធិប្រជាធិបតេយ្យផ្ដោតសិទ្ធិភៀបគ្រប់បែបយ៉ាងជូនប្រជាពលរដ្ឋអង្គការសង្គមស៊ីវិលគណៈបកនយោបាយនានាហើយសម្រាប់ការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ5ឆ្នាំ2022នេះមានគណៈបកនយោបាយចំនួន17បានដាក់ប اي កជនរបស់ខ្លួនជាង80000នាក់ បានចូលរួមប្រកួតប្រជែងថ្លែង5អ្នកសាស្ត្រព័ត៌មានក្រោយបញ្ចប់ពិធីប្រកាសចាញ់ផ្សាយជាផ្លូវការនៅសៀវភៅសចារកាពីជាតិឆ្នាំ2022នឹងការផ្សព្វផ្សាយទូលំទូលាយការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរដ្ឋមន្ត្រីកាពីជាតិអាស៊ាននៅប្រកថ្ងៃទី12ខែឧសភានោះសម្តេចវិជ័យសេនាធិបាញ់បានបង្ហាញពីការហោះຈັດយ៉ាងដូចនេះថាការសម្ racht របស់គេសភាអឺរ៉ុបគឺគ្មានតတភាពជាក់ស្ដែងតើតអសោះហើយការចាត់ប្រក័នដោយងងឹល ដោយគ្មានមូលដ្ឋានអីតតតោះចម្ពោះរាជជាណាចក្រដ៏អភ័ព្វរបស់យើងនេះយើងបានបំពេញអ្វីអ្វីគ្រប់បែបយ៉ាងទាំងអស់ហើយអ្វីដែលគេចោតប្រកាន់គឺសតតែយើងបានបំពេញយ៉ាងពេញលិញនៅក្នុងរយៈពេលកន្លងមកជាមួយគ្នានេះដែររដ្ឋមន្ត្រីការបរទេសក៏បានធ្វើការចោតជាសំណួរថាតើសភាអឺរ៉ុបយកអ្វីមកវាស្តង់ដាអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតាមរបៀបនៃប្រទេសណា ព <g��> ្រ <glaube> ោះតាមយើងយល់ប្រជាធិបតេយ្យដែលខ្ពស់បំផុតគឺការអនុវត្តដំណើរការបោះឆ្នោតតាមផ្លូវច្បាប់ត្រឹមត្រូវមានតម្លាភាពມັນលំអៀងនៅកម្ពុជាកន្លងមកដូច្នេះចំណុចទាំងអស់នេះបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាបានគោរពលទ្ធិប្រជាធិបតេយ្យនៅត្រង់នឹងហើយមិនដឹងទៅរោគអេណាវាលើសពីនឹងទៀត ការអនុវត្តលទ្ធិប្រជាធិបតេយ្យសម្តេចពិជ័យសេនាធិបតីបានគូសបញ្ជាក់ថាសម្រាប់ការអនុវត្តប្រជាធិបតេយ្យគឺមានប្រទេសនីមួយៗមានរបៀបនៃការអនុវត្តតាមរបៀបផ្សេងៗគ្នានិងការຈັດចាយច وق វិស្នាប្រទេសជាតិរៀងៗខ្លួនដូច្នេះខ្ញុំយល់ឃើញថាมันគួរមានຈັດចាយការដឹកនាំក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យចំនួនរដ្ឋាភិបាលដែលជាអ្នកដឹកនាំប្រទេសនោះទេនេះគឺជាការលើកឡើងបន្ទាយមរបស់សម្តេចពិជ័យសេនាធិបតី សម្ដេចរដ្ឋមន្ត្រីក្រសួងការបរទេសបានស្នើទៅសភារកษาមេតាបោកស្រាយឲ្យបានច្បាស់លាស់ចំពោះចំណុចនីមួយនីមួយដែលបានចោទថារដ្ឋាភិបាលរំលោភសិទ្ធិមនុស្សគណៈប្រទេសកម្ពុជាបានអនុវត្តយ៉ាងពេញលេញលើផ្នែកសិទ្ធិមនុស្សប្រជាពលរដ្ឋមានសិទ្ធិគ្រប់គ្រាន់ក្នុងការដើរហើររកស៊ីជាពិសេសការបង្កើតរៀបចំគណៈបកនយោបាយរហូតមានគណៈបកនយោបាយជាច្រើនបានចោះក្នុងបញ្ជីរបស់ក្រសួងមហាផ្ទៃ បន្ទានពីនោះសម្ដេចពិជ័យសេនាទៀបាញ់បានលើកឡើងតិថានៅតាមទីសាធារណៈគឺមានតែស្លាកសញ្ញារបស់គណៈបកនយោបាយនេនីបានបោះបញ្ឈរពេញទឹកពេញដីមិនថាជាការមិនគ្រប់សិតអីទៀតវាអត់យល់ចំពោះការចោតប្រកានទាំងអស់នេះហើយពាក្យដែរកម្ពុជាមិនអាចទទួលយកបានគឺចោតថារដ្ឋាភិបាលកម្ពុជាបង្ក្រាបដែលមានន័យថាវាធ្វើចាវាធ្វើរៀបត្រង់ចំណុចចានេះអត់មានអ្នកចាអត់មានអ្នករាប់ផង ប៉ុន្តែមានការចូលរួមសកម្មភាពនានាពេញទឹកពេញដីរដ្ឋមន្ត្រីការពាជាតិបានបំផានទេថារឿងនេះវាគឺជារឿងអយុត្តិធម៌សម្បាំងខ្លាំងណាស់សម្រាប់ប្រជាជនអាចកម្ពុជារបស់យើងយើងមិនអួតនោះទេសន្តិភាពរបស់យើងការប្រយុទ្ធប្រឆាំងជំងឺកូវីដ19ដើម្បីការពារអាយុជីវិតរបស់ប្រជាពលរដ្ឋទាំងនេះគឺជាស្នាដៃដឹកនាំដែលមានភៀកប្រកាសប្រជាបំផុត ក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនសម្តេចពិជ័យសេនាទ ieb ាញ់បានបច្ចាក់ធាសន្តិភាពពេញលែងរបស់កម្ពុជាបានអនុវត្តជាង20ឆ្នាំកន្លងមកនេះគឺទៅទัวបានជោគជ័យជាទីបំផុតដូច្នេះកត្តាសន្តិភាពដែលរកបានដោយលំបាក់របស់សម្តេចតេជោហ៊ុនសែនគឺមានកុនតម្លាយយ៉ាងធំធេងបំផុត